ះប្រុសស្រីខែខ្ញុំដាក់បិណ្ឌក្នុងឆ្នាំថ្មីគួរតែលោកលេងទៅវត្តវាកុំនៅសងប់តែក្នុងផ្ទះឬតាលេងផ្ទះផ្ដាស់ធ្វើការបន្ទានមិនឆ្ងាញ់ឆ្ងាញ់តែស្រាជេរគេលោឡាពាកពេញផ្លូវណាស់ហើយឈប់ខានប៉ុណ្ណឹងហើយកុំនៅកន្តាខំរីករាយតោះទៅប៉ុនរាប់បាតជាមួយគេកុំនៅទំនេរបាត់បាកាម៉ែអើរស់មើលនៅប្រងព្រោះកូនដល់សនជីវិតណៃបាត់សង្ខារជាកើតនៅទីណាជាមនុស្សឯទីផ្ដាឬជាប្រែតបើកើតជាមនុស្សឬទីផ្ដាប្រសើរថ្លៃថ្លាស្គាល់ហេតុខ្លាចណាស់តែផ្លន់ធ្លាក់ជាប្រែតបាក់ពោះហើយក្រហេតុអត់អើស៊ីតែខ្ទង់ជីមនឹងលីមុខក្រំគួអង្គនិចាវេទនេខ្លាំងណាស់ក្នុងសង្ខារមិនដឹងឯងថ្ងៃណានឹងស្រាងស្រាតនេះងាយព្រួងកម្មចិញ្ចឹមកូនអង្គសលនាំខ្លួនហើយឲ្យរំខានសោយទុកពុំសុខក្នុងសន្តានអង្គលោកអើយក្រុមបានខំរៀងរេឯឡូវផាក់តបត់ខែខ្ញុំបាត់ប្រែទូនស្រែកយំហើយព្រោះនឹកកូនយំភពបាលដងលែងឲ្យរួនខ្លួនទៅរកកូនប្រពន្ធអង្គនិចាអើយរាអាសពេញប្រែតហូ
គ្រប់វត្តខំកយគុណមិនខានប្រពន្ធកូនខ្លួនឡើយឃើញតែញាតិគេដតេយខំលោកលីមកអានឡងបាយទឹកនំចំណៃទុំជូនដូនតាបរិភោគអើយកាលណាគេបានឆែតគ្រប់គ្នាឈប់ស្លែកត្រឹមនេះមិននិយាយស្ដីពីពួងប្រែតែលកំព្រីយំសោកបោកខ្លួនក្បែរវិហីរងទុក្ខឯវេទនីជាអានឯងយកដៃគួងទ្រូងទូញយំថាចាយខ្លួនខ្ញុំពេកកាលនៅជាមនុស្សខំទូលរែកយប់ថ្ងៃឯអត់ទេព្រួងតែកូនឯលូវផ្លត់ខ្លួនទៅជាប្រែកនេះឈឺចុកចាប់ហេតុនេះគួរគិតសង្វាយអសូរប្រាច់ពេកតិចងាប់កាប់ស្រីឃ្លានខ្លាំងណាស់ស្ទើរនឹងស្លាប់រៀបរាប់សាសັບស្រែកទូលថាអរកូនសំឡាញ់មាសឪពុករូបឪសោកទុកព្រោះកូនបាក់ហើយឡើងបាក់កូននៅទីណាមិនឃើញយត្រាមកនឹងគេអ្នកទឹកទេថាពីឪពុកសោយទុកពុំសុខពោះរូបកូនបំបាត់ជីវិតសត្វអោយស្លាប់កូនអោយស្លាប់សូនអោយតែរូបកូនបានសុខសាន្តហើយឡើងដល់កម្មតាមកដល់ដល់អោយឪពុកពុំដែលស្ដាយសោយទុកពុំសុខក្នុងសន្តានមានថ្ងៃស្រាក់ស្រាតម្ដងណាកូនអើយសូមកើតជាមនុស្សស្គាល់ខុសត្រូវកូនពៅគូគិតដល់បៃតាស្រេកឃ្លានខ្លាំងណាស់ព្រោះអត់អាមិនដឹងថ្ងៃណានឹងបានហូបឡើយហើយឡើយចិត្តដល់គម្រប់ថ្ងៃយំភពបាលមកហៅឪពុកហើយបងកូនសំឡាញ់
មីឪពុកអើយកូនអើយតើកូននៅទីណាបាមិននឹងឪទៅឪសូមជួបបាណោមួយម៉ាត់រស់អះជួស្លាប់ទៅចុះប្រុសជីវ៉ាឪពុកអត់ថាទេកូនអើយឥឡូវតារកគ្រប់តែវត្តមិនឃើញមកសោះកូនពិសីអង្អស់សង្ឃឹមនឹងបានចំណេញបោកូនប្រុសស្រីឪពុកលាហើយប្រាជូនទូនទាំងអស់សង្ឃឹមតាំងពីព្រលឹមទួលព្រលប់ហើយជ្រូកប្រែខែថប់អត់បានហើយម្លេះសម្លាញ់អើយខាងឃើញមុខរឿងនេះឈប់ស្លេះបន្តិចចុះអស់លោកស្រីប្រុសពិចារណាឃើញទេរឿងនឹងព្រោះណាព្រោះតែបុត្រានិងបុត្រីនាំឲ្យឪពុកកើតជាប្រែតដើមហេតុព្រោះតែនំចំណីរកស៊ីចិញ្ចឹមកូនប្រុសស្រីដល់ពេលខ្សឹងខ្សាយរងទុកធ្ងន់បើសិនជាយើងកូនកតញ្ញូត្រូវតែគិតគូរពីរឿងគុណកំយកទីមស្រាធ្វើស្រែប៉ុនប្រយ័ត្នជាធ្ងន់ជាងខ្មោចអើខែខ្ញុំដាក់បិណ្ឌមករកបានរៀបចំឲ្យស្អាតមហូបចំណីបាំងសុគលឧទ្ទិសដល់តាយាយញាតិមិត្តប្រុសស្រីដែលចែកឋានឲ្យគាត់បានហូបចំណីនំដែលធ្វើផ្ដល់តែយ៉ាងចំណានហូបហើយកាលណាឲ្យពរបានសួស្តីសុខសាន្តដល់កូនចៅរឿងនេះបើសិនជាអស់លោកណាតែមានប្រាជ្ញាបានបំពេញផលនោះនឹងជូនដល់យើងវិញសោយសុខពោពេញដល់និព្វានហោឈប់ស្លេះសង្ខេបដល់វិជ្ជាខ្ញុំពេជ្រសុខាសូមលើកដៃអភ័យអត់ទោសញាតិទាំងប្រុសស្រីខ្ញុំសូមបញ្ចប់ខ្លីតែប៉ុណ្ណេះ